គម្ពីរហាកាយជំពូក2ពីខ4ដល់ខ7ក្នុងវិនាទីនេះយើងចាំបាច់ត្រូវមានកម្លាំងក្នុងព្រះអម្ចាស់ការមានកម្លាំងក្នុងព្រះអម្ចាស់ជាការចាំបាច់ជាទីបំផុតសម្រាប់ប្រើធ្វើការបម្រើព្រះជាម្ចាស់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គបង្គាប់ជាច្រើនលើកច្រើនសារឲ្យយើងជាអ្នកបម្រើព្រះអង្គត្រូវមានកម្លាំងឡើងសាវកពលសរសេរសម្បុតទៅកាន់គ្រូអធិប្បាយវ័យក្មេងមួយរូបថាដូច្នេះកូនអើយចូលមានកម្លាំងឡើងដោយសារព្រះគុណដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវធីម៉ូថេខ្សែទី2ចំពុក2ខ1សាវកពលបានសរសេរសម្បុតលើកទី2ផ្ញើទៅលោកធីម៉ូថេជាកិច្ចផ្ដាំផ្ញើចុងក្រោយបងអស់មុននឹងលោកទទួលមរណភាពសាវកពលបានចាត់ទុកលោកធីម៉ូថេថាជាកូនរបស់លោកក្នុងជំនឿលោកលើកទឹកចិត្តដល់លោកធីម៉ូថេថាក្នុងនាមលោកធីម៉ូថេត្រូវជាកូនមួយរូបរបស់ព្រះជាម្ចាស់លោកត្រូវមានកម្លាំងឡើងតើមានពាក្យឯណាឲ្យប្រសើរជាងព្រះបន្ទូលចេញពីព្រះអង្គទ្រង់ផ្ទាល់បង្គាប់ឲ្យយើងជាអ្នកបម្រើព្រះអង្គថាចូលមានកម្លាំងឡើងពេលខ្ញុំកំពុងបម្រើព្រះអង្គសប្តាហ៍ថ្ងៃមានអ្នកខ្លះពោលមាក់ងាយថាកិច្ចការដែលខ្ញុំកំពុងបម្រើព្រះជាម្ចាស់សប្តាហ៍ថ្ងៃនេះតូចតាចណាស់ឥតមានប្រយោជន៍អ្វីធំដុំសម្រាប់ក្រុមជំនុំបើលោកអ្នកជាបុគ្គលផ្សំគំនិតនិយាយបែបនេះដែរសាតាំងកំពុងខ្ចីអណ្ដាតលោកអ្នកកលាស់បញ្ចេញសំឡេងបែបនោះហើយសូមលោកអ្នកឈប់ស្ដាប់សម្ដីប្រភេទនោះទៅព្រះជាម្ចាស់ទ្រង់ជាអ្នកដាក់ពិន្ទុឲ្យកិច្ចការរបស់បុគ្គលណាម្នាក់ថាជាកិច្ចការធំឬជាកិច្ចការតូចកិច្ចការណាមួយសំខាន់ឬកិច្ចការណាមួយមិនមានសារៈសំខាន់នៅក្នុងចំណោមគ្រីស្ទបរិស័ទមានអ្នកជឿរាប់មិនអស់ខំសាងសង់ជន្លង់ចម្បាំងជាច្រើនជន្លង់បន្ទប់លើគ្នារូបរាងជន្លង់ចម្បាំងទាំងនោះមើលពីក្រៅគួរឲ្យស្បើមខ្ញុំផ្ទាល់តែមានការភ័យខ្លាចរៀងរាល់ថ្ងៃក្រែងតែខ្ញុំកំពុងសង់ជន្លង់ចម្បាំងមួយលើជន្លង់ចម្បាំងមួយទៀតឲ្យខ្ពស់មើលទៅគួរឲ្យស្ងើចសរសើរដែរទេខ្ញុំខំសង់ជន្លង់ចម្បាំងខ្ពស់ខ្ពស់ដោយយល់ថានៅក្នុងជន្លង់ចម្បាំងនោះមានបង្កប់ទុកម្ជុលមាសម្ដាំតើយើងអាចរកម្ជុលមាសម្ដាំក្នុងជន្លង់ចម្បាំងដ៏ខ្ពស់ឃើញមែនឬម្ជុលមាសម្ដាំមានពណ៌ដូចពណ៌ចម្បាំងដែរតើធ្វើដូចម្ដេចឲ្យយើងរកម្ជុលម្ដាំនោះឃើញទៅព្រះជាម្ចាស់មានបន្ទូលយ៉ាងច្បាស់ថាទំហំការងារមិនមានសារៈសំខាន់អ្វីទេតើព្រះអង្គរាប់អ្វីវិញថាមានសារៈសំខាន់ការស្មោះត្រង់និងកិច្ចការណាមួយដែលទ្រង់ត្រាស់ហៅឲ្យធ្វើរាប់ថាជាការសំខាន់នៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់ក្នុងវិនាទីនេះព្រះជាម្ចាស់ទ្រង់មានបន្ទូលមកកាន់លោកអ្នកអានរូបខ្ញុំថាចូលចាំយាមចូលឈរឲ្យមាំមួនក្នុងសេចក្តីជំនឿចូលប្រព្រឹត្តឲ្យពេញជាភាពបរិសុទ្ធចូលឲ្យមានកម្លាំងចុះក្រិនថូខ្សែទី1ចំពុក16ខ13សាវកពលសរសេរសេចក្តីនេះផ្ញើទៅកាន់ពួកគ្រីស្ទបរិស័ទកូនង៉ែតជាច្រើនរូបរស់នៅទីក្រុងក្រិនថូសលោកសរសេរជំរុញទឹកចិត្តដល់គ្រីស្ទបរិស័ទកូនង៉ែតទាំងនោះឲ្យឈប់ដេកអង្រឹងរងចាំគេយល់រួចហើយងើបគូតឲ្យផុតពីកៅអីរួចហើយធំដឹងក្តីឡើងចូលមានកម្លាំងក្នុងព្រះអម្ចាស់ចុះយើងត្រូវមានកម្លាំងរបស់ព្រះជាម្ចាស់ទើបអាចបំពេញកិច្ចការងារព្រះអង្គយើងមិនអាចបម្រើព្រះជាម្ចាស់ដោយកម្លាំងខ្លួនយើងផ្ទាល់បានទេយើងចាំបាច់ត្រូវការកម្លាំងរបស់ព្រះជាម្ចាស់ទើបយើងអាចបម្រើព្រះអង្គបានសាវកពលសរសេរសម្បុតលើកទី2ទៅកាន់ពួកជំនុំនៅទីក្រុងកូរិនថូសស្ដីពីបញ្ហាដែលលោកឃើញកើតមានឡើងក្នុងសម្បុតរបស់លោកបានសរសេរលើកទី1
លោកទូនមានដល់ពួកជំនុំនៅទីក្រុងក្រិនថូថាព្រោះគ្រឿងសាស្ត្រាវុធពិជ័យសង្គ្រាមរបស់យើងខ្ញុំមិនមែនជារបស់ខាងសាច់ឈាមទេគឺជាអធិរិទ្ធដែលមកពីព្រះសម្រាប់នឹងរំលំទីមមួនវិញក្រិនថូខ្សែទី2ជំពូក10ខ4សប្តាហ៍ខ្ញុំមានកិត្តិយសខ្លាំងណាស់ពីព្រោះព្រះជាម្ចាស់ប្រទានឲ្យខ្ញុំមានឱកាសបម្រើព្រះអង្គដោយប្រកាសព្រះបន្ទូលរបស់ទ្រង់មនុស្សជាច្រើនរូបបានទទួលប្រពោដោយសារគេបានស្ដាប់ឮហើយអនុវត្តតាមព្រះបន្ទូលព្រះអង្គអ្នកស្ដាប់ទាំងនោះបានសរសេរសម្បុតមកកាន់យើងខ្ញុំដើម្បីបញ្ជាក់ពីប្រពោទាំងអបាមានដែលគេបានទទួលថ្វីត្បិតសម្បុតទាំងអស់នោះមិនមែនសុទ្ធតែជាសម្បុតលើកទឹកចិត្តទាំងអស់ក៏ដោយខ្ញុំមានមោទនភាពខ្លាំងណាស់ដោយសារឃើញមានមនុស្សជាច្រើនព្រមប្រគល់ចិត្តប្រគល់ខ្លួនថ្វាយដាច់ដល់ព្រះជាម្ចាស់កិច្ចការផ្សាយព្រះបន្ទូលតាមវិទ្យុចាប់ផ្ដើមឡើងដោយបណ្ឌិតជេវណ្ណនមគីនៅពេលខ្ញុំចូលមកដល់ការិយាល័យមិនដែលមានថ្ងៃណាមួយខ្ញុំមិនអោនកាយអោនចិត្តថ្វាយពាក្យអរប្រគុណដល់ព្រះជាម្ចាស់ព្រមទាំងយាងប្រវត្តិមានរបស់ព្រះអង្គយាងនាំមុខខ្ញុំទេមុនបម្រើព្រះជាម្ចាស់ខ្ញុំទូលថ្វាយដល់ព្រះអង្គថាព្រះអង្គអើយទូព្រះបង្គំមិនស័កសមនឹងកិច្ចការដែលព្រះអង្គម្ចាស់ទ្រង់ប្រគល់ឲ្យទូបង្គំធ្វើនេះទេដូច្នេះបានជាទូព្រះបង្គំអំពាវនាវដល់ព្រះអង្គសូមជួយទូព្រះបង្គំផងខ្ញុំចង់ជម្រាបដល់លោកអ្នកបងប្អូនថាខ្ញុំថ្លែងអំណរគុណដល់ព្រះជាម្ចាស់ពីព្រោះពេលខ្ញុំមានភាពទន់ខ្សោយព្រះអង្គប្រទានកម្លាំងឲ្យខ្ញុំអាចមានកម្លាំងបម្រើព្រះអង្គពីមួយថ្ងៃទៅមួយថ្ងៃព្រះបន្ទូលសម្ដែងថាព្រោះគ្រឿងសាស្ត្រាវុធពិជ័យសង្គ្រាមរបស់យើងខ្ញុំមិនមែនជារបស់ខាងសាច់ឈាមទេគឺជាអធិរិទ្ធដែលមកពីព្រះសម្រាប់នឹងរំលំទីមមមួនវិញរៀងរាល់ថ្ងៃពេលខ្ញុំបម្រើកិច្ចការខាងផ្សព្វផ្សាយព្រះបន្ទូលខ្ញុំទូលដល់ព្រះជាម្ចាស់ថាព្រះម្ចាស់អើយបើមានការអ្វីកើតឡើងដល់ទូព្រះបង្គំនៅថ្ងៃនេះព្រះអង្គចាំបាច់ត្រូវការពារទូព្រះបង្គំផងត្បិតទូលបង្គំនិងសហការីគ្រាន់តែជាមនុស្សជាតិមានកិរិយាទន់ខ្សោយមិនស័កសមនឹងបម្រើព្រះអង្គតតែសោះលើសពីនោះទៅទៀតសាវកពលពូលបន្ថែមនៅក្នុងសម្បត្តិរបស់លោកថាដែលអាចនឹងរំលាយអស់ទាំងគំនិតដែលគេរិះគិតនឹងគ្រប់ទាំងសេចក្តីយ៉ាងខ្ពង់ខ្ពស់ដែលលើកខ្លួនឡើងទាស់នឹងចំណេះនៃព្រះព្រមទាំងនាំអស់ទាំងគំនិតឲ្យចុះចូលស្ដាប់បង្គាប់ព្រះគ្រីស្ទវិញក៏ប្រងព្រៀបទុកជាស្រេចនឹងធ្វើទោសដល់គ្រប់ទាំងសេចក្តីរឹងចេះក្នុងកាលដែលអ្នករាល់គ្នាបានស្ដាប់បង្គាប់គ្រប់ជំពូកហើយក្រិនថូខ្សែទី2ជំពូក10ខ5ដល់ខ6នៅក្នុងសេចក្តីនេះសាវកពលបញ្ជាក់យ៉ាងច្បាស់ថាក្នុងនាមយើងជាអ្នកបម្រើព្រះអង្គយើងត្រូវឲ្យដឹងយ៉ាងប្រកបក្នុងខ្លួនថាយើងពិតជាកំពុងស្ដាប់បង្គាប់ព្រះជាម្ចាស់មែនកិច្ចការយើងកំពុងបំពេញមិនចាំបាច់ថាជាកិច្ចការងារធំឬតូចទេការបម្រើព្រះជាម្ចាស់ទំហំប៉ុណាក៏ដោយសុទ្ធតែមិនអាចសម្រេចបានដោយកម្លាំងរបស់យើងផ្ទាល់ដូច្នេះយើងត្រូវចងចាំជានិច្ចថាចូលមានកម្លាំងឡើងសាសអ៊ីស្រាអែលទទួលការអស់ទឹកចិត្តបន្ទាប់ពីដឹងថាវិហារដែលគេទើបនឹងធ្វើចប់សពគ្រប់នោះមិនអាចប្រៀបផ្ទឹមទៅនឹងវិហាររបស់ព្រះបាទសាឡូមោននៅពេលនោះព្រះជាម្ចាស់មានបន្ទូលទៅកាន់អ៊ីស្រាអែលជារាជរបស់ព្រះអង្គថាវិហារនេះពិតជាមិនអាចប្រៀបផ្ទឹមនឹងវិហាររបស់សាឡូមោនមែនហើយតែអញដឹងពីដំណើរនោះចំណែកឯងចូលមានកម្លាំងចុះព្រះជាម្ចាស់មានបន្ទូលពាក្យចូលមានកម្លាំងឥឡូវចុះចំនួន3ដងសម្រាប់លើកទឹកចិត្តដល់ពួកកូនចៅអ៊ីស្រាអែលដែលត្រូវជារាជរបស់ទ្រង់កំពុងតែសាសអ៊ីស្រាអែលអស់ទឹកចិត្តព្រះអង្គមានបន្ទូលឲ្យរៀបព្រះអង្គធ្វើការពីរយ៉ាងមួយព្រះអង្គបង្គាប់ថាចូលមានកម្លាំងឥឡូវចុះឯការទី2ព្រះអង្គបង្គាប់ថាហើយធ្វើការទៅយើងមិនត្រូវគិតពីអ្វីផ្សេងក្រៅពីកិច្ចខិតខំប្រឹងប្រែងបម្រើការងាររបស់ព្រះជាម្ចាស់ដែលទ្រង់ប្រគល់ដល់យើង
ពេលយើងកំពុងធ្វើការបម្រើព្រះអង្គយើងមិនត្រូវដាក់ពិន្ទុខ្លួនឯងទេយើងត្រូវទុកភារៈថ្វាយព្រះជាម្ចាស់ឲ្យទ្រង់ដាក់ពិន្ទុនៅកិច្ចការងាររបស់យើងវិញព្រះអង្គទ្រង់ជាព្រះដាក់ពិន្ទុការងាររបស់បាវបម្រើព្រះអង្គថាការណាមួយបានពិន្ទុតិចការណាមួយបានពិន្ទុច្រើននៅពេលយើងឡើងទៅដល់ឋានសួគ៌រួចហើយបង្ហាញខ្លួននៅចំពោះវត្តមានរបស់ព្រះគ្រីស្ទខ្ញុំយល់ថាមានកូនព្រះអង្គជាច្រើនដែលព្រះអង្គរើសពីគ្រប់ជាតិសាសន៍មានឋានៈធំជាងលោកលូធើសម័យលោកលូធើរស់នៅលើផែនដីមិនតែប៉ុណ្ណោះនៅពេលនោះមានកូនព្រះអង្គមានឋានៈខ្ពង់ខ្ពស់ជាងលោក John Wesley សម័យលោក John Wesley រស់នៅលើលោកយើងនេះមិនតែប៉ុណ្ណោះយើងឃើញមានកូនព្រះអង្គមានឋានៈខ្ពង់ខ្ពស់ជាងលោក Billy Sunday ពេលលោករស់នៅលើផែនដីរីឯចំណែកលោក Billy Graham ក៏មានមនុស្សជាច្រើនមានឋានៈខ្ពង់ខ្ពស់ជាងលោកពេលលោកកំពុងរស់នៅលើផែនដីយើងនេះដែរខ្ញុំតែងពូលទៅកាន់សហការីបម្រើព្រះអង្គជាមួយខ្ញុំថាថ្ងៃមួយនៅពេលខ្ញុំបង្ហាញខ្លួននៅចំពោះវត្តមានរបស់ព្រះជាម្ចាស់ព្រះអង្គហៅស្ត្រីមួយរូបរួចហើយមានបន្ទូលថាស្ត្រីរូបនេះបានទទួលសេចក្តីសង្គ្រោះតាមរយៈកិច្ចការរបស់គង់ផនជុនចូលនាងមកទទួលរង្វាន់ដ៏ធំរបស់នាងចុះព្រះអង្គងាកប្រណេតមកទណ្ដឹងសួរខ្ញុំថាគង់ផនជុនតើឯងស្គាល់ស្ត្រីរូបនោះដែរឬទេខ្ញុំឆ្លើយថាទូព្រះបង្គំមិនធ្លាប់ស្គាល់ទេព្រះអង្គអើយព្រះអង្គមានបន្ទូលថាស្ត្រីរូបនេះចិញ្ចឹមកូនប្រុសរបស់នាងដោយដៃនាងផ្ទាល់បន្ទាប់ពីប្តីរបស់នាងបោះបង់ចោលនាងលោកកូនធំដឹងក្តីកូននោះធ្វើជាបេសកជនបម្រើព្រះជាម្ចាស់នៅឯស្រុកឆ្ងាយស្ត្រីរូបនោះមិនដែលមានឱកាសនិយាយទៅកាន់មនុស្សរាប់ម៉ឺនរាប់ពាន់នាក់ទេតែនាងនិយាយជាមួយនឹងកូនប្រុសមួយរូបរបស់នាងរហូតដល់កូនប្រុសរបស់នាងចេះបម្រើព្រះជាម្ចាស់សូមមើលកូនរបស់គាត់ក៏មកទីនេះដែរត្រូវទទួលរង្វាន់ដោយសារបានបម្រើអញយ៉ាងស្មោះត្រង់លោកអ្នកបងប្អូនអើយនៅថ្ងៃយើងចូលបង្ហាញខ្លួននៅចំពោះព្រះជាម្ចាស់យើងច្បាស់ច្បើកភ្នែកធំធំដោយឃើញអ្នកឯទៀតទទួលរង្វាន់បានច្រើនជាងយើងទោះជាយ៉ាងនោះក៏ដោយនៅពេលលោកអ្នកនឹងរូបខ្ញុំកំពុងបម្រើព្រះជាម្ចាស់នៅផែនដីនេះចូលមានកម្លាំងហើយធ្វើការទៅក្នុងនាមយើងជាអ្នកបម្រើព្រះអង្គម្នាក់យើងចាំបាច់ត្រូវមានភក្តីភាពចំពោះកាតព្វកិច្ចដ៏ឡែកណាមួយដែលព្រះជាម្ចាស់ប្រគល់ឲ្យយើងបម្រើព្រះអង្គចុះធ្វើដំណេកដើម្បីឲ្យយើងមានកម្លាំងហើយខំប្រឹងធ្វើការទៅដោយព្រះជាម្ចាស់ទ្រង់បង្គាប់នៅក្នុងខដដែលនេះមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ធានារ៉ាប់រងដើម្បីឲ្យយើងអាចធ្វើការទាំងពីរខាងលើបានព្រះបន្ទូលនេះមានភាពរុងរឿងអមដោយការលើកទឹកចិត្តយ៉ាងខ្លាំងក្លារាជព្រះអង្គគ្រប់រូបអាចមានកម្លាំងហើយខំប្រឹងធ្វើការទៅត្បិតអញនៅជាមួយនឹងឯងហើយនេះជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារយើងមានវត្តមានរបស់ព្រះជាម្ចាស់គង់ជាមួយយើងទើបយើងអាចមានកម្លាំងហើយខំប្រឹងបម្រើព្រះជាម្ចាស់កាលព្រះបាទសាឡូមោនសាងសង់ព្រះវិហាររួចស្ដេចអង្គនេះបានធ្វើបុណ្យឆ្លងដោយយាងប្រវត្តមានរបស់ព្រះជាម្ចាស់ចុះមកជួបរាជរបស់ព្រះអង្គពេលគេជួបជុំថ្វាយបង្គំទ្រង់ប្រវត្តមានរបស់ព្រះជាម្ចាស់គឺសិរីល្អរបស់ទ្រង់ក្រោយមកសិរីល្អរបស់ព្រះជាម្ចាស់យាងចាកចេញពីវិហារព្រះបាទសាឡូមោនសិរីល្អចាកចេញពីទីនោះយូរលង់មុនព្រះវិហារទទួលការបំផ្លិចបំផ្លាញខ្ញុំប្រកាន់ជំហរថាសិរីល្អរបស់ព្រះជាម្ចាស់យាងចាកចោលព្រះវិហារក្នុងសម័យព្រះបាទម៉ាណាសេគ្រងរាជស្រុកយូដាស្ដេចម៉ាណាសេជាស្ដេចមួយអង្គសោយរាជដោយប្រព្រឹត្តកិរិយាខូចអាក្រក់ជាងស្ដេចអង្គណានានាធ្លាប់បានគ្រប់គ្រងប្រទេសអ៊ីស្រាអែលភាគខាងត្បូងនៅក្នុងរាជរបស់ស្ដេចម៉ាណាសេសិលធម៌សង្គមសាសអ៊ីស្រាអែលធ្លាក់ចុះក្រោមកម្រិតសូន្យ
បើប្រសិនណាជាស្ដីសន្និដ្ឋានរបស់ខ្ញុំមានលក្ខណៈត្រឹមត្រូវមែនសេរីល្អរបស់ព្រះជាម្ចាស់យាងចាកចេញពីព្រះវិហារសាឡូមោនប្រមាណជា125ឆ្នាំមុនទួវិហារនោះត្រូវទទួលការបំផ្លិចបំផ្លាញពីសំណាក់កងទ័ពបាប៊ីឡូនយូលតាមករណីនេះពួកចាស់ចាស់រស់នៅសម័យហោរាហាកាយធ្លាប់បានឃើញសម្រស់គុណភាពនិងតម្លៃទួព្រះវិហារសាឡូមោនពីសម្បកក្រៅចំណែកខ្លឹមសារក្នុងព្រះវិហារនោះគឺវត្តមានរបស់ព្រះជាម្ចាស់បានយាងចាកចេញពីទីនោះយូរលង់ណាស់ទៅហើយសម្បកអាគារព្រះវិហារព្រះបាទសាឡូមោនពិតជាល្អប្រណិតមែនបច្ចុប្បន្នកន្លែងដែលស្ដេចសាឡូមោនសាងសង់ព្រះវិហារមានវិហារសាសនាអ៊ីស្លាមសង់នៅទីនោះវិហារសាសនាអ៊ីស្លាមនេះគេដាក់ឈ្មោះថាវិហារអូម៉ាគេនិយាយថាកំពូលវិហារអូម៉ាប្រក់ដោយមាសសន្លឹកសុទ្ធយើងមិនដឹងថាកំពូលវិហារនោះប្រក់ដោយមាសមែនឬក៏មិនមែនទេតែសោភ័ណភាពមើលទៅគួរឲ្យពេចពិលរមិលមើលខ្លាំងណាស់បើសម្លឹងមើលពីកំពូលភ្នំដើមអូលីវក៏ឃើញយ៉ាងល្អបើមើលពីកំពូលភ្នំស៊ីយ៉ូនក៏ឃើញយ៉ាងល្អដែរបើឡើងទៅលើកំពូលព្រះវិហារលូសរ៉ានមើលពីបង្អួចសន្តាគារកំពូលវិហារអូម៉ាចាំងភ្លឺផ្លេកលឿងដូចមាសសុទ្ធគណៈបុគ្គលម្នាក់សម្លឹងមើលទៅកំពូលវិហារអូម៉ាធ្វើឲ្យបុគ្គលនឹកឃើញពីសោភ័ណភាពពីតម្លៃពីគុណភាពរបស់វិហារព្រះបាទសាឡូមោនមានតម្លៃយ៉ាងខ្ពស់ជាទីបំផុតវិហារព្រះបាទសាឡូមោនស្រោបដោយមាសសុទ្ធទាំងអស់ដូច្នេះវិហារនោះពិតជាមានលក្ខណៈល្អប្រណិតមែនហើយដូច្នេះបានជាសាសអ៊ីស្រាអែលមិនអាចធ្វើការប្រៀបធៀបរវាងវិហារទើបនឹងសាងសង់ថ្មីទៅនឹងវិហាររបស់ព្រះបាទសាឡូមោនប៉ុន្តែចំពោះប្រណិតរបស់ព្រះជាម្ចាស់វិញព្រះអង្គទតឃើញវិហារទាំងបាម៉ានដែលបានសាងសង់ឡើងនៅទីនោះជាវិហារតែមួយវិហារសាឡូមោនមានលក្ខណៈដូចវិហារសេរូបាបើវិហារសេរូបាបើមានលក្ខណៈដូចវិហាររបស់ស្ដេចហេរ៉ូតព្រះអង្គមិនទតឃើញវិហារ3ដាច់ដោយឡែកពីគ្នាទេព្រះអង្គទតឃើញវិហារតែមួយវិហារចុងក្រោយបង្អស់ដែលសាងសង់ឡើងដោយព្រះបាទហេរ៉ូតសាងសង់ឡើងក្នុងអំឡុងពេលព្រះអម្ចាស់យេស៊ូវយាងមកប្រសូតនៅលើផែនដីនេះព្រះអម្ចាស់យេស៊ូវគ្រីស្ទជាសេរីល្អរបស់ព្រះជាម្ចាស់ព្រះអង្គជាព្រះយកនិស័យជាមនុស្សជាតិសាវកយូហានបានពោលថាចូលមើលសេរីល្អរបស់ទ្រង់ព្រះអម្ចាស់យេស៊ូវជាសេរីល្អរបស់ព្រះបិតាប៉ុន្តែសេរីល្អរបស់ទ្រង់លាក់ទុកនៅក្នុងរូបសាច់របស់ទ្រង់ជាមនុស្សជាតិនៅពេលព្រះអម្ចាស់យេស៊ូវគង់នៅផែនដីនេះព្រះអង្គយាងចេញចូលវិហារស្ដេចហេរ៉ូតជាច្រើនលើកច្រើនសារសេរីល្អរបស់ព្រះជាម្ចាស់យាងចូលវិហាររបស់ទ្រង់កំពុងតែពួកសាសអ៊ីស្រាអែលនៅជំនន់ហោរាហកាយនាំគ្នាសាងសង់ព្រះវិហារទទួលការអស់ទឹកចិត្តព្រះជាម្ចាស់មានបន្ទូលលើកទឹកចិត្តដល់អ្នកទាំងនោះថាមែនហើយវិហារដែលឯងរកគ្នាកំពុងសាងសង់នេះមិនមានតម្លៃខ្ពង់ខ្ពស់មែនប៉ុន្តែអញកំពុងនៅជាមួយនឹងឯងលោកអ្នកបងប្អូនហើយហេតុការដែលព្រះជាម្ចាស់ទ្រង់គង់នៅជាមួយរាជព្រះអង្គមានលក្ខណៈប្រសើរខ្ពង់ខ្ពស់ជាងមានវិហារធំស្កឹមស្កៃល្អប្រណិតតុបតែងដោយក្បូរក្បាច់រចនាតែព្រះជាម្ចាស់មិនគង់នៅទីនោះបច្ចុប្បន្នក៏ដូច្នោះដែរព្រះវិហារដ៏ធំស្កឹមស្កៃកំពូលស្រួចជួងធំនាឡិកាក៏ធំបើគ្មានព្រះជាម្ចាស់គង់នៅជាមួយពួកជំនុំព្រះវិហារនោះជាព្រះវិហារត្រជាក់ដូចទឹកកកប្រកាន់កិរិយាមិនអើពើជាវិហារស្លាប់មានតែសម្បកកាយប៉ុណ្ណោះរីឯវិហារមួយទៀតដែលមានទំហំតូចមើលទៅហាក់ដូចជាមិនស្អាតប្រមាណ
តែពួកជំនុំមានការកោតខ្លាចដល់ព្រះជាម្ចាស់ដោយសារគ្រូគង្វាលបង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់វិហារនោះជាវិហារដែលមានវត្តមានរបស់ព្រះជាម្ចាស់យាងមកធ្វើជាធិបតីលើរាជរបស់ទ្រង់ដូច្នេះយើងត្រូវមានទស្សនៈត្រឹមត្រូវរត់តាមបន្ទាត់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីអាចធ្វើការវិនិច្ឆ័យបានថាអ្វីមួយជាការពិតហើយអ្វីមួយទៀតមិនមែនជាការពិតម្យ៉ាងទៀតយើងត្រូវមានទស្សនៈត្រឹមត្រូវតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទើបដឹងថាអ្វីមួយជាប្រពោពិតប្រកបអ្វីមួយជាប្រពោคล้ายๆហាកាយចំពុះ2ខ5គឺជាពាក្យដែលអញតាំងជាសញ្ញានឹងឯងរាល់គ្នាក្នុងកាលដែលឯងឡើងចេញពីស្រុកអេស៊ីបមកឯវិញ្ញាណរបស់អញក៏ឋិតនៅជាមួយនឹងឯងរាល់គ្នាដែរកុំឲ្យខ្លាចឡើយវិហារដែលសាសអ៊ីស្រាអែលនាំគ្នាសាងសង់មានលក្ខណៈមិនសូវល្អមែនប៉ុន្តែព្រះជាម្ចាស់មានបន្ទូលសន្យាធានាអះអាងថាឯវិញ្ញាណរបស់អញក៏ឋិតនៅជាមួយនឹងឯងរាល់គ្នាដែរការមានវិហារតូចមិនសូវល្អប្រមាណតែមានវិញ្ញាណរបស់ព្រះជាម្ចាស់សន្ធិដ្ឋនៅជាមួយប្រសើរជាងគ្រាន់តែមានវិហារធំស្កឹមស្កៃប្រកបដោយក្បូរក្បាច់រចនាយ៉ាងល្អប្រណិតតែវិញ្ញាណរបស់ព្រះជាម្ចាស់មិនគង់នៅជាមួយខខាងលើនាំឲ្យយើងរកឃើញនៅការខុសគ្នារវាងកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងចំនួនព្រះគម្ពីរសញ្ញាចាស់និងកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងចំនួនព្រះគម្ពីរសញ្ញាថ្មីក្នុងព្រះគម្ពីរសញ្ញាចាស់ព្រះវិញ្ញាណបរិសុទ្ធគង់នៅលាយឡំនឹងពួកបណ្ដាជនរីឯក្នុងគ្រាព្រះគម្ពីរសញ្ញាថ្មីព្រះវិញ្ញាណបរិសុទ្ធព្រះអង្គគង់នៅក្នុងចិត្តអ្នកជឿជាឯកតបុគ្គលដូច្នេះហើយបានជាអ្នកជឿម្នាក់រស់នៅក្នុងចំនួនព្រះគម្ពីរសញ្ញាថ្មីមានអភ័យឯកសិទ្ធិខ្ពង់ខ្ពស់ខ្លាំងណាស់នៅក្នុងព្រះគ្រីស្ទអ្នកជឿមួយរូបមានវិញ្ញាណរបស់ព្រះជាម្ចាស់សន្ធិដ្ឋនៅជាមួយកុំឲ្យខ្លាចឡើយបរិះរបស់ព្រះជាម្ចាស់សម័យដើមគ្មានមូលហេតុអ្វីនាំឲ្យគេខ្លាចយើងជាកូនរបស់ព្រះជាម្ចាស់សពថ្ងៃក៏គ្មានមូលហេតុអ្វីនាំឲ្យយើងខ្លាចដែរហាកាយចំពុក2ខ6ដល់ខ7ត្បិតព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលដូច្នេះថានៅតែបន្តិចទៀតអញនឹងអង្រួនទាំងផ្ទៃមេឃនិងផែនដីទាំងសមុទ្រនិងទីគោកផងក៏នឹងអង្រួនអស់ទាំងសះដែរនោះទីគប់ចិត្តរបស់អស់ទាំងសះនឹងមកដល់ព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថានៅគ្រានោះអញនឹងបំពេញវិហារនេះដោយសេរីល្អនៅក្នុងហេតុការខាងលើយើងត្រូវទទួលស្គាល់ថាដំបូងបង្អស់ព្រះជាម្ចាស់ទ្រង់ជាអ្នកធ្វើកិច្ចការនោះព្រះជាម្ចាស់មានប្រតិបំណងចង់ពង្វែរគំនិតចិត្តនិងភ្នែករបស់រាជទ្រង់ឲ្យបែរចេញពីវត្ថុនិងអ្វីអ្វីដែលមាននៅក្នុងលោកនេះព្រះអង្គចង់ពង្វែរឲ្យចិត្តគំនិតនិងភ្នែករបស់រាជព្រះអង្គសម្លឹងមើលទៅគ្រាអនាគតដ៏ភ្លឺស្វាងសម្រាប់សាសន៍អ៊ីស្រាអែលអនាគតដ៏ភ្លឺស្វាងនោះកើតឡើងនៅពេលព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងមកតាំងរាជរបស់ទ្រង់1000ឆ្នាំនៅលើផែនដីលោកអ្នកបងប្អូនហើយយើងក៏ដូចគ្នាដែរសពថ្ងៃយើងច្រើនយល់ខុសពីទស្សនៈក្នុងជីវិតរបស់គ្រីស្ទបរិស័ទយើងចូលចិត្តយកចំណុះរបស់យើងទៅញុលនឹងពងអួតនាំឲ្យភ្នែកយើងមិនអាចមើលអ្វីវែងឆ្ងាយបើលោកអ្នកមិនជឿសូមយកម្រាមដៃបិទចំប្រស្រីភ្នែករបស់លោកអ្នកចុះបើភ្នែកលោកអ្នកអាចមើលអ្វីវែងឆ្ងាយបានម្រាមដៃមួយរបស់យើងក៏អាចបាំងភ្នែកមិនឲ្យឃើញផែនការរបស់ព្រះជាម្ចាស់សម្រាប់ជីវិតយើងដែរសូមលោកអ្នកកុំឲ្យអស់ទឹកចិត្តនិងកាលៈទេសៈដែលកើតឡើងជុំវិញខ្លួនលោកអ្នកឲ្យសោះកាលៈទេសៈនោះអាចជាស្ថានភាពដែលនាំឲ្យលោកអ្នករោគច្រកណាមួយចេញមិនឃើញ
សូមលោកអ្នកមេត្តាជ្រាបឲ្យបានច្បាស់ថាបើលោកអ្នកពិតជាកូនរបស់ព្រះជាម្ចាស់មែនយើងពិតជាដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលទ្រង់ហៅមកតាមព្រះតម្រិះទ្រង់គម្ពីររ៉ូមជំពូក8ខ28កាលៈទេសៈដែលលោកអ្នកកំពុងឆ្លងកាត់ប្រហែលជាធ្វើឲ្យលោកអ្នកខកចិត្តឬអស់ទឹកចិត្តដោយប្រការណាមួយសូមលោកអ្នកជឿទុកចិត្តលើសេចក្តីសន្យានៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលពូលខាងលើនេះចុះព្រះអង្គមានបន្ទូលថាអ្វីៗទាំងអស់កើតឡើងដល់លោកអ្នកសម្រាប់ជាសេចក្តីល្អដល់លោកអ្នកបើលោកអ្នកជាអ្នកស្រឡាញ់ព្រះជាម្ចាស់ព្រះអង្គមានបន្ទូលបែបនោះហើយព្រះអង្គមិនដែលភូតភរដល់លោកអ្នកសូម្បីម្ដងក៏ព្រះអង្គមិនដែលភូតភរផងសូមជឿទុកចិត្តលើព្រះបន្ទូលសន្យានេះចុះអញនឹងអង្រួនទាំងផ្ទៃមេឃនិងផែនដីទាំងសមុទ្រនិងទីគោកផងឃ្លានេះព្រះជាម្ចាស់ចង់មានបន្ទូលថាព្រះអង្គកំពុងធ្វើសកម្មភាពយ៉ាងមមាញឹកសម្រាប់ធ្វើសកម្មភាពជំនុំជម្រះនៅក្នុងគម្ពីរហាកាយព្រះមានបន្ទូលពីគ្រាមហាវេទនីឬជាថ្ងៃនៃព្រះយេហូវ៉ាដែលត្រូវកើតឡើងទូទៅក្នុងសកលលោកមិនតែប៉ុណ្ណោះកាន់ព្រះគម្ពីរហាកាយមានបរិយាយគ្រាបន្ទាប់ពីគ្រាមហាវេទនីព្រះអង្គម្ចាស់ទ្រង់យាងមកផែនដីវិញដើម្បីតាំងរាជរបស់ទ្រង់មិនតែប៉ុណ្ណោះគម្ពីរហាកាយបានបរិយាយយ៉ាងពិសដាស្ដីពីព្រឹត្តិការណ៍កើតឡើងពីគ្រាវេទនីបានចប់សពគ្រប់គ្រាវេទនីកើតឡើងលើលោកនេះចំនួន7ឆ្នាំនៅចុងឆ្នាំទី7ព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងត្រឡប់មកផែនដីវិញជាលើកទី2នៅពេលនោះព្រះអង្គយាងមកតាំងរាជ1000ឆ្នាំរបស់ទ្រង់នៅលើផែនដីព្រឹត្តិការណ៍ទាំងនោះកើតឡើងជាផ្នែកមួយនៃថ្ងៃរបស់ព្រះអម្ចាស់យេហូវ៉ានៅគ្រានោះអញនឹងបំពេញវិហារនេះដោយសេរីល្អនៅក្នុងប្រវត្តិសាស្ត្ររបស់សាសន៍អ៊ីស្រាអែលមានការសាងសង់វិហារចំនួន3ដងការសាងសង់វិហារទី1ធ្វើឡើងក្នុងរាជ្យព្រះបាទសាឡូមោនវិហារនោះហៅថាវិហារព្រះបាទសាឡូមោនការសាងសង់លើកទី2ធ្វើឡើងនៅជំនាន់លោកសូរូបាបិលគ្រប់គ្រងជាចៅហ្វាយខេតនៅខេតយូដាជាខេតមួយស្ថិតនៅក្នុងចក្រភពបាប៊ីឡូនវិហារនោះហៅថាវិហារសូរូបាបិលក្រោយមកទៀតស្ដេចហេរ៉ូតបានសាងសង់ព្រះវិហារនោះដែរនៅចំពោះព្រះនេតរបស់ព្រះជាម្ចាស់វិហារទាំង3នោះជាវិហារតែមួយទេនៅក្នុងវិហារទាំង3នោះហើយដែលព្រះអម្ចាស់យេស៊ូវយាងចូលនៅទីនោះព្រះអម្ចាស់យេស៊ូវជាសេរីល្អរបស់ព្រះដ៏ជាព្រះវរបិតាទ្រង់យាងមកប្រសូតជាមនុស្សជាតិព្រះអង្គយាងមកប្រសូតជាមនុស្សជាតិលើផែនដីនេះនៅក្នុងអំឡុងពេលវិហារស្ដេចហេរ៉ូតមាននៅទីក្រុងយេរូសាឡិមព្រះម្ចាស់យេស៊ូវយាងចេញចូលព្រះវិហារនោះជាច្រើនដងពេលទ្រង់គង់នៅលើផែនដីវិហារស្ដេចហេរ៉ូតត្រូវទទួលការបំផ្លិចបំផ្លាញទាំងស្រុងនៅឆ្នាំ70នៃគ្រិស្តសករាជពីសំណាក់កងទ័ពរបស់ស្ដេចអធិរាជមួយអង្គនៃចក្រភពរ៉ូមមាននាមថាព្រះចៅទីតុសចាប់តាំងពីពេលនោះមកសាសអ៊ីស្រាអែលមិនដែលមានឱកាសសាងសង់វិហារណាមួយនៅលើកន្លែងនោះបានតរទៅសោះសពថ្ងៃនៅលើកន្លែងដែលសាសអ៊ីស្រាអែលធ្លាប់សាងសង់វិហារ3កន្លងមកមានវិហារសាសនាអ៊ីស្លាមសង់នៅវិហារនោះមានឈ្មោះថាវិហារអូម៉ាអ្នកកាន់សាសនាអ៊ីស្លាមកាពីមិនឲ្យមាននរណាម្នាក់ហ៊ានយកវិហារណាទៅសង់នៅទីនោះបានឡើយត្បិតជាវិហារដែលអ្នកកាន់សាសនានេះរាប់ថាជាទីបរិសុទ្ធបំផុតទី2ឬទី3សម្រាប់ពិភពអ្នកកាន់សាសនាអ៊ីស្លាមប៉ុន្តែនៅពេលពិភពលោកទាំងមូលឆ្លងកាត់វាលមហាវេទនីមានគេសាងវិហារមួយយ៉ាងធំនៅចំកន្លែងដែលវិហារអូម៉ាសពថ្ងៃនេះសង់នៅ
វិហារនោះគេហៅថាវិហារគ្រាមហាទុកលុះដល់គ្រាមហាទុកឈានមកដល់ទីបញ្ចប់វិហារ1000ឆ្នាំត្រូវសាងសង់នៅលើទីនោះម្ដងជាពុទ្ធបណ្ឌិតរបស់ព្រះជាម្ចាស់ព្រះអង្គទតឃើញមានវិហារតែមួយគត់សាងសង់នៅទីនោះវិហារនោះហើយដែលព្រះជាម្ចាស់មានបន្ទូលថានៅគ្រានោះអញនឹងបំពេញវិហារនេះដោយសេរីល្អសេរីល្អរបស់ព្រះជាម្ចាស់គឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទគម្ពីរម៉ាថាយជំពូក24ខ30ចែងថានោះទីសម្គាល់របស់កូនមនុស្សនឹងលេចមកនៅលើមេឃគ្រប់ទាំងពូជមនុស្សនៅផែនដីនឹងគក់ទ្រូងយំក៏នឹងឃើញកូនមនុស្សមកលើពពកនៅលើមេឃមានទាំងបច្ចេស្តានិងសេរីល្អជាខ្លាំងខនេះចែងពីកូនមនុស្សលេចក្នុងពពករួចហើយសម្ដែងពីសេរីល្អនៃព្រះដ៏ខ្ពស់បំផុតសេរីល្អនៃព្រះដ៏ខ្ពស់គឺព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងមកគង់ក្នុងព្រះវិហារដែលគេរាប់ថាជាវិហារគ្រាមហាទុកប៉ុន្តែនៅពេលនោះមិនមែនជាគ្រាមហាទុកទៀតទេត្បិតព្រះអម្ចាស់យេស៊ូវយាងមកតាំងរាជ1000ឆ្នាំនៅលើផែនដីរូបសំណាករបស់ជនទទឹងនិងព្រះគ្រីស្ទត្រូវរលាយទៅជាផេះព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងមកគង់នៅក្នុងព្រះវិហាររបស់ទ្រង់នៅក្នុងអំឡុងពេលនោះព្រះអម្ចាស់យេស៊ូវគ្រីស្ទជាសេរីល្អរបស់ព្រះដ៏ជាព្រះវរបិតា